ំពុងស្ដាប់ព័ត៌មានពេលថ្ងៃត្រង់របស់ VOD ជាទីមេត្រីមេតិការព័ត៌មានសម្រាប់ថ្ងៃប្រហោះទី10ខែសីហាឆ្នាំ2017នេះរួមមាន UN ប្រាប់ឲ្យកម្ពុជារៀបចំឯកសារឆ្លើយតបពីបញ្ហាសិទ្ធិមនុស្សឲ្យទាន់ពេលមេធាវីនាយករដ្ឋមន្ត្រីស្នើឲ្យរកភស្តុតាងដែលចោទថាលោកហ៊ុនសែនសម្លាប់លោកកាន់លីរួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកនាងអ្នកស្ដាប់ជាបន្តបន្ទាប់សូមជូនព័ត៌មានពិស្ដាតំណាងពិសេសនៃអង្គការសហប្រជាជាតិប្រាប់ឲ្យកម្ពុជារៀបចំឯកសារពីបញ្ហាដំណោះស្រាយសិទ្ធិមនុស្សឲ្យឆ្លើយតបឲ្យទាន់ពេលវេលាខណៈដែលមានការបារម្ភថ្មីពីការរំលោភសិទ្ធិលើជនជាតិដើមភាគតិចត្រូវបានកត់សម្គាល់ក្នុងជំនួបមួយនៅសប្តាហ៍នេះតំណាងពិសេសរបស់អង្គការសហប្រជាជាតិស្ដីពីសិទ្ធិមនុស្សនៅកម្ពុជាលោកស្រីរ៉ូណាស្មីតបានប្រាប់ឲ្យប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកកែវរ៉ាមីរៀបចំឯកសារឆ្លើយតបទៅនឹងអនុសាសន៍របស់អង្គការសហប្រជាជាតិស្ដីពីសិទ្ធិមនុស្សឲ្យទាន់ពេលវេលានិងសូមបញ្ជាក់ពីសិទ្ធិរបស់ជនជាតិដើមភាគតិចដែលរងគ្រោះពីការសង្ស្ងទំនប់វារីអគ្គិសនីសេសានក្រំ2ផងដែរការឆ្លើយតបលោកកែវរ៉ាមីបញ្ជាក់ថាគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជានិងក្រសួងការបរទេសកម្ពុជាកំពុងតែរៀបចំពិនិត្យឯកសារពាក់ព័ន្ធដើម្បីដាក់ទៅអង្គការសហប្រជាជាតិឲ្យទាន់ពេលវេលាគួររំលឹកផងដែរថាក្នុងកិច្ចប្រជុំលើកទី32របស់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រទេសចំនួន36មានសហរដ្ឋអាមេរិកបាកានីអូស្ត្រាលីជប៉ុនកាណាដាម៉ាសេដូនីណូវេសស្វីសអ៊ុយក្រែននិងប្រទេសចំនួន28ជាសមាជិកនៃសហភាពអឺរ៉ុបបានបង្ហាញចំហរួមគ្នាថាស្ថានភាពនយោបាយនៅកម្ពុជាបានគម្រាមកំហែងសកម្មភាពស្របច្បាប់របស់គណៈបកប្រឆាំងនិងអង្គការមិនមែនរដ្ឋាភិបាលដែលធ្វើការផ្នែកសិទ្ធិមនុស្សជាងនេះទៅទៀតប្រទេសទាំង36នោះបានជំរុញឲ្យរដ្ឋាភិបាលកម្ពុជាធ្វើយ៉ាងណាជំរុញដំណើរការបោះឆ្នោតឲ្យប្រព្រឹត្តទៅដោយសេរីនិងយុត្តិធម៌ធានាភាពស្របច្បាប់ដល់រដ្ឋាភិបាលកើតក្រោយការបោះឆ្នោតធានាចំពោះមុខបុរដ្ឋរបស់ខ្លួននិងសហគមន៍អន្តរជាតិលោកនាងជាទីមេត្រីនៅថ្ងៃប្រហោះនេះស្នើឧតតបើកសវនាការតបតាមបណ្ដឹងរបស់សមាជិកប្រសិទ្ធិគណៈបកប្រឆាំងលោកស្រីថាឡានីប៉ុន្តែសវនាការព្រឹកនេះពុំមានអាវុធពុំមានវត្តមានមេធាវីការពារក្តីនិងលោកស្រីថាឡានីនោះទេលោកពេជ្រចម្រុងរាយការណ៍ព័ត៌មាននេះមេធាវីការពារក្តីឲ្យលោកនាយករដ្ឋមន្ត្រីលើកឡើងថាសមាជិកប្រសិទ្ធិបកប្រឆាំងដឹងថាខ្លួនឯងមានកំហុសទើបរត់គេចទៅក្រៅប្រទេសហើយថាគិតកម្មលើអ្នកវិភាគបញ្ហានយោបាយគឺមិនជាប់ពាក់ព័ន្ធនឹងលោកនាយករដ្ឋមន្ត្រីទេមេធាវីការពារក្តីឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកគីតិចឲ្យដឹងថាសកម្មភាពនៅព្រឹកនេះគឺដោយសារមេធាវីការពារក្តីឲ្យលោកស្រីថាឡានីប្តឹងជំទាស់នឹងសេចក្តីសម្រេចរបស់សាលាដំបូងរាជធានីភ្នំពេញតុលាការជាន់ទាបមួយនេះបានកាត់ទោសអតីតសមាជិកប្រសិទ្ធិគណបកប្រឆាំងដាក់ពន្ធនាគារមួយឆ្នាំកន្លះនិងពិន័យចោររដ្ឋ8លានរៀលហើយនឹងត្រូវសងជំងឺចិត្តទៅលោកហ៊ុនសែនចំនួន100រៀលទៀតផងប៉ុន្តែទាំងមេធាវីការពារក្តីនិងលោកស្រីឆាឡានីបែរជាមិនចូលខ្លួនមកសវនាការទៅវិញលោកមេធាវីគីតិចចោទថាលោកស្រីឆាឡានីពិតជាមានចេតនាចោទប្រកាន់លើលោកហ៊ុនសែនថានៅពីក្រោយករណីឃាតកម្មលោកកែមលីដោយថាលោកស្រីបានបញ្ឆេះកំហឹងប្រជាពលរដ្ឋឲ្យស្អប់ប្រមុខរដ្ឋាភិបាលលោកបន្តថែមថាការដែលចោទថាលោកហ៊ុនសែននៅពីក្រោយករណីឃាតកម្មលោកកែមលីលោកថាលោកស្រីឆាឡានីត្រូវចូលខ្លួនមកឆ្លើយបំភ្លឺនិងស្វែងរកភស្តុតាងដាក់បន្ទុកមិនមែនរត់ទៅក្រៅប្រទេសនោះទេប៉ានេះដឹងហើយបើសិនជាគាត់ជាបុគ្គលម្នាក់ដែលអះអាងថាគាត់ស្អាតស្អំគាត់មិនបានធ្វើអញ្ចឹងមែនអីអញ្ចឹងមែនគាត់នៅតតល់នឹងតឡាការនោះហើយគាត់អត់ត្រូវរត់ទេដូចខ្ញុំបានលើកនៅក្នុងសកម្មការមិនអញ្ចឹងគឺថាការរត់គេចខ្លួននេះដោយសារគាត់ដឹងថាគាត់ធ្វើខុសចុះកន្លែងហ្នឹងបញ្ជាក់ច្បាស់ថាខ្លួនឯងធ្វើអំពើខុសឆ្គងផ្នែកផ្លូវច្បាប់បានខ្លួនឯងគេចខ្លួនអត់ព្រមចូលមកឥឡូវអត់មានផោះតាងអីទេគាត់និយាយមកឥឡូវចោទថាសម្ដេចជាចូលសម្រាប់កែមលីឬមានផោះតាងស្អីមកដាក់មកឲ្យតឡាការមក
sống bây giờ mê tiểu ví nó cứ ra quạt ớt ớt miên phọt tang ớt miên hạt phò chạy lại coi mò lược và chạy từ lá cá đấy vì ở đây mình toàn ai chạy tông sống ca bồng plư bị mê thay vì ca pi lục sợi thạch lần ni cứ lục xóm sô công bàn thê còn tai này khăn ông bần thốp sao và nạ ca ប្រធានក្រុមប្រឹក្សាជំនុំជម្រះសាលាធោលោកប្លង់សំណាងប្រកាសថាតឡាការនិងប្រកាសសារដីកានៃថ្ងៃទី23ខែមិថុនាលោកស្រីថាឡានីត្រូវបានលោកហ៊ុនសែនប្តឹងពីបទបរិហាកេរ្តិ៍ជាសាធារណៈនិងញុយញងឲ្យបង្កភាពវឹកវរបន្ទាប់ពីលោកស្រីថ្លែងជុំវិញករណីឃាតកម្មអ្នកវិភាគបញ្ហានយោបាយលោកកែមលីប៉ុន្តែលោកស្រីបដិសេធថាមិនបានចោទប្រកាន់លោកហ៊ុនសែននោះឡើយខ្ញុំពេជ្រចម្រុង วิโอดีพนมเปญจิตติเมตรีพอรมินอัจฉริยมุจิดังท้าจนสังไส้เปียปวนนังกรุงเงียนสายสปีเนี่ยขนมนุ่มมินสตรีปราเนี่ยพองได้เติร์บานสมัติกิจจับคลุนเนื้อขนมปฏิบัติการบังกราบบัลลังก์กรุงเงียนตรมตายมุ่ยไงมิสลมันนี่นี่ดาวยงตามกระบายการบอสนกเกอบาจิตกระบายการได้ไส้เนื้อเลือกเกะหะตมปัวนกเกอบาจิตบานไอเด้งบันไทม์ท่าบัลลังก์กรุงเงียนสายสมัติเพย์บุญการณ์ใน ត្រូវបានសមត្ថកិច្ចបង្ក្រាបបានដោយចាប់ខ្លួនជនសង្ស័យដល់42នាក់ក្នុងនោះមានជនសង្ស័យជួញដូរគ្រឿងញៀនមកភ័យប្រាំនាក់ផងដែរយោងតាមរបាយការណ៍នគរបាលជាតិជនសង្ស័យពាក់ព័ន្ធនឹងគ្រឿងញៀនជាង800នាក់ត្រូវបានចាប់ខ្លួននៅទូទាំងប្រទេសក្នុងរយៈពេល5ខែដើមឆ្នាំនេះការស្ទង់មតិមូលការណ៍ពីឆ្នាំមុនបានដឹងថា បលមឺគ្រឿងញៀនគឺជាចំណុចខ្សោយមួយរបស់រដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាចាលោកនាងជាទីមេត្រីមនុស្សបីនាក់ក្នុងនោះមានកុមារពីរនាក់ផងដែរបានលងទឹកស្លាប់នៅស្រុកពីមរខេត្តព្រៃវែងកាលពីម្សិលមិញនេះដោយយោងតាមសេចក្តីរាយការណ៍របស់នគរបាលជាតិសេចក្តីរាយការណ៍នោះបានឲ្យដឹងបន្ថែមថានារីម្នាក់វ័យ22ឆ្នាំនិងកុមារី 5ឆ្នាំនិងកុមារា7ឆ្នាំបានលងទឹកក្នុងស្រះបឹងក្នុងស្រះនៅភូមិសាលាឃុំរំចេកកាលពីព្រឹកម្សិលមិញនេះបើតាមរបាយការណ៍ដំបូងឡើយនារីរងគ្រោះបានរអិលធ្លាក់លើពីលើទូកក្នុងទឹកហើយបន្ទាប់មកកុមារី ចารย์ลุนนินจิติมิตรัยปรมินจิตนำไปนี้จับใจปัญญาวิโอดีปอดมีนไอติเรียนโลกโซเชียดัมจิมริจูนปรมินอันตรายจิตลุนนินสนับจิติมิตรัยงี้โมกตามดานปรมินอันตรายจิตวิ่งมาดองยืงจับปะดามจิมวยนึงปรมินจุ่มวิ่งครูหลุมจุ่ยได้ในขนมไข่สีชวนเพียเนียร์ได้ในประเทศจีน ប្រទេសចិនកាលពីថ្ងៃម្សិលមិញនេះបានជម្លៀសប្រជាជនចិត្ត6មឺននាក់នៅតំបន់ភ្នំនៅភៀនេរដីប្រទេសបន្ទាប់ពីរំជួយដីដល់ខ្លាំងខ្លាមួយបានសម្លាប់មនុស្សយ៉ាងតិច16នាក់ដោយបានវាយប្រហារទៅលើតំបន់មួយដែលធ្លាប់ទទួលរងគ្រោះរំជួយដីម្ដងរួចមកហើយកាលពីឆ្នាំ2008កន្លងមកនេះនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន AFP រំជួយដីកម្រិត6.5រិកតឺបានវាយប្រហារខេត្តស៊ីឈួនកាលពីយប់ថ្ងៃអង្គារកន្លងមកនេះដោយបានបំផ្លាញផ្លូវហាយវេនៅតំបន់ភ្នំបង្កឲ្យមានការរអិលបាក់ដីបំផ្លាញអគារនិងបង្កឲ្យអ្នកស្រុកភ័យខ្លាចហើយរត់ចេញពីអគារនានារដ្ឋបាលខេត្តនេះបាននិយាយកាលពីថ្ងៃម្សិលមិញថាភ្ញៀវទេសចរភ័យច្រើនដែលជាប់នៅក្នុងឧសៀនជាតិដល់3មួយនោះ ត្រូវបានជំនះចេញបន្ទាប់ពីចំណាយពេលមួយយប់សម្រាប់នៅទីលំហនៅក្នុងឧសៀននោះយោងតាមអាជ្ញាធរខេត្តនេះពលរដ្ឋនៅក្នុងខេត្តនោះក៏នឹងត្រូវជំនះចេញផងដែរទៅរកទីតាំងមានសុវត្ថិភាពទីភ្នាក់ងារព័ត៌មានសិនហួរបានរាយការណ៍ថារំជួយដីនោះបានសម្លាប់មនុស្សយ៉ាងតិច16នាក់និងបង្កឲ្យមនុស្សជាង26,300នាក់រងរបួសធ្ងន់ក្នុងនោះមានភ្ញៀវទេសចរបរទេស2នាក់ផងដែរ បលូននេះស្ដាប់ជាទីមេត្រីយើងបន្តតាមដានដំណើរវិវត្តជុំវិញវិបត្តិនៅឧបទ្វីបកូរ៉េរដ្ឋមន្ត្រីការពារជាតិអាមេរិកលោកឈីម៉ាទីបានប្រមានទៅកូរ៉េខាងជើងកាលពីថ្ងៃម្សិលមិញថាប្រទេសនេះនឹងកាន់តែផ្កើនឹងចំនួននឹងអាមេរិកដោយបានប្រាប់ក្រុងព្យុងយ៉ាងឲ្យបញ្ឈប់នៅការពិចារណាលើទង្វើណាមួយដែលបង្កហានិភ័យដល់ប្រជាជនរបស់ខ្លួន
នេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន AFP លោកមធិបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍មួយថាកូរ៉េខាងជើងត្រូវតែរើសយកការបញ្ឈប់ការផ្ដាច់ខ្លួនឯងឲ្យឯកោនិងជំហរបន្តផលិតអាវុធនុយក្លេអ៊ែរលោកបន្តថាកូរ៉េខាងជើងគួរតែបញ្ឈប់ការពិចារណានៅសកម្មភាពណាដែលនឹងនាំទៅរកការបញ្ចប់របបនេះនិងបំផ្លាញប្រជាជនរបស់ខ្លួន ការលើកឡើងរបស់ប្រមុខមន្ទីរប៉ងតកោនអាមេរិករូបនេះបានកើតឡើងតែមួយថ្ងៃប៉ុណ្ណោះក្រោយពីប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានចេញនូវការព្រមានទៅដល់មេដឹកនាំកូរ៉េខាងជើងលោកគឹមចុងអ៊ុនដោយប្រាប់ថាក្រុងព្យុងយ៉ាងកំពុងប្រឡែងលេងនឹងភ្លើងដោយសារតែកម្មវិធីមីស៊ីលនិងអាវុធនុយក្លេអ៊ែររបស់ខ្លួន លោកមធិបាននិយាយថាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបច្ចុប្បន្ននេះមានសម្លេងមូលគ្នាក្រោយពីបានអនុម័តយល់ព្រមជាឯកច្ឆន្ទលើតនកម្មថ្មីប្រឆាំងនឹងកូរ៉េខាងជើងបើលោកនៅនឹងស្ដាប់ជាទីមេត្រីព័ត៌មានចុងក្រោយនេះក៏ពាក់ព័ន្ធនឹងវិបត្តិនៅឧបទ្វីបកូរ៉េផងដែរ កូរ៉េខាងជើងនៅថ្ងៃនេះបានចំអកលកលើដាក់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំថាខ្សត់ហេតុផលដែលជំរុញឲ្យមានការថ្លែងវាយប្រហារគ្នាទៅវិញទៅមកនៅក្នុងផែនការបាញ់គ្រាប់មីស៊ីលសម្ដៅទៅដែនដីកោះគួមរបស់អាមេរិកនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន AFP កូរ៉េខាងជើងបានលើកឡើងថាគម្រោងវាយប្រហារលើដែនដីកោះមួយនេះដែលជាមូលដ្ឋានកងទ័ពអាមេរិកនោះត្រូវបានចាត់ទុកជាសញ្ញាព្រមានដ៏សំខាន់មួយដោយមានតែការប្រើកម្លាំងតែមួយមុខគត់និងមានឥទ្ធិពលទៅលើមេដឹកនាំអាមេរិកការប្រកាសបែបនេះរបស់កូរ៉េខាងជើងបានកើតឡើងក្រោយពីលោកត្រាំបានបង្ហោះសារ លើទ្វីតធ័រថាអាវុធនុយក្លេអ៊ែរអាមេរិកមានធម៌ពលនិងកម្លាំងខ្លាំងក្លាជាងពេលមុនឆ្ងាយណាស់លោកត្រាំបាននិយាយថាកូរ៉េខាងជើងកំពុងប្រឡែងលេងនឹងភ្លើងដោយដែលពិភពលោកមិនដែលបានឃើញសោះសង្គ្រាមពាក្យសម្ដីជំវិញកម្មវិធីនុយក្លេអ៊ែរនិងក្រុមមីស៊ីលរបស់កូរ៉េខាងជើងនេះកំពុងតែបង្កឲ្យមានក្តីបារម្ភថាអាចនាំទៅរកមហន្តរាយនៅលើឧបទ្វីបកូរ៉េនិងលើសពីឧបទ្វីបនេះទៅទៀត លោកអ្នកអាចស្ដាប់ឬអានព័ត៌មានVOD ឡើងវិញតាមរយៈគេហទំព័រ www.vodhotnews.com លោកអ្នកអាចផ្ដល់ព័ត៌មានមកកាន់ VOD តាមទូរស័ព្ទលេខ 092 92 19 02 និង 060 50 50 និង 50 ព័ត៌មានពេលថ្ងៃត្រង់របស់ VOD នៅពេលនេះចាប់តែប៉ុណ្ណេះសូមលោកនាងរងចាំស្ដាប់ព័ត៌មានថ្មីជារៀងរាល់ម៉ោងនិងព័ត៌មានពេលល្ងាចរបស់ VOD ខណៈពេលនេះនាងខ្ញុំខណ្ឌលក្ខណារួមទាំងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា